តោះឥឡូវម៉ាក់បញ្យល់ពាក្យពិគ្រោះណា OK ពាក្យពិគ្រោះគ្រួសារខ្ញុំពិគ្រោះអញ្ចឹងកូនអត់តន់យល់ពាក្យពិគ្រោះត្រូវហើយកូនអញ្ចឹងម៉ាក់បញ្យល់ពាក្យពិគ្រោះពាក្យពិគ្រោះមានន័យថាម៉ាក់ឧទាហរណ៍ណាឧទាហរណ៍ថាម៉ាក់នាំកូនទៅជួបលោកគ្រូពេទ្យធ្មេញហើយឧទាហរណ៍ណាថាឥឡូវលោកគ្រូគាត់អង្គុយនៅចិត្តយើងនេះឥឡូវម៉ាក់នាំកូនទៅជួបគាត់ហើយអញ្ចឹងម៉ាក់បានប្រាប់គាត់ថាលោកគ្រូពេទ្យកូនរបស់ខ្ញុំគាត់មានបញ្ហា បញ្ហាអីគេមើលមកញញថ្មិញយាបញ្ហាពុកថ្មិញចាគាត់មានបញ្ហាពុកថ្មិញអញ្ចឹងលោកគ្រូពេទ្យជួយអឺអឺអឺធ្វើយ៉ាងម៉េចព្យាបាលយ៉ាងម៉េចតើត្រូវអឺធ្វើយ៉ាងម៉េចដើម្បីឲ្យកូនខ្ញុំហ្នឹងដើម្បីឲ្យថ្មិញគាត់ស្អាតឡើងវិញយល់ទេកូនអញ្ចឹងហើយអាពាក្យដែលម៉ាក់កំពុងតែពិភាក្សាមួយលោកគ្រូពេទ្យហ្នឹងហ្នឹងគេហៅថាពិគ្រោះកូនយល់នៅ យល់ហើយ យាអញ្ចឹងមានន័យថាពាក្យពិគ្រោះមានន័យថាជជែកគ្នានិយាយគ្នាអាហ្នឹងគេហៅថាពិគ្រោះដើម្បីរកដំណោះស្រាយយល់ទេកូន យល់ អូខេ good តោះឥឡូវពាក្យអីគេមិញពាក្យអឺអើយពាក្យនេះមិញនេះចាគ្រូសាខ្ញុំពិគ្រោះចាគ្រូសាខ្ញុំពិគ្រោះឥឡូវយើងមើលមើលតើពិគ្រោះហ្នឹងមានន័យថាម៉េចពិគ្រោះហ្នឹងម៉ាក់បញ្យលកូនមិញហើយហើយពិគ្រោះហ្នឹងមានន័យថាយើងពិគ្រោះគ្នាធ្វើអ្វីមួយកូនយល់ទេ ពិគ្រោះគ្នាធ្វើអ្វីមួយអញ្ចឹងកន្លែងនេះដែលវាជាចម្លើយត្រឹមត្រូវឃើញទេពិគ្រោះគ្នាដាំដើម ក្រ ក្រញូងអញ្ចឹងមានន័យថាគាត់ពិគ្រោះគ្នាដើម្បីដាំដើមក្រញូងអញ្ចឹងមានថាពិគ្រោះយោបល់គ្នានៅក្នុងគ្រួសារដើម្បីធ្វើអ្វីមួយកូនយល់ស្គាល់ពាក្យពិគ្រោះនេះនៅនេះ ស្គាល់ហើយ អត្ថន័យនៃពាក្យពិគ្រោះនេះគឺមានន័យថាយើងពិគ្រោះយោបល់គ្នាដើម្បីធ្វើអ្វីមួយជុំគ្នាតោះនេះយល់ក៏យល់ទេកូនពាក្យពិគ្រោះនេះយើងពិគ្រោះដាំដើមឈើក៏បានយើងពិគ្រោះគ្នាថានឹងទៅពេទ្យព្យាបាលថ្មិញឬក៏យើងពិគ្រោះគ្នាថានឹងជួសជុលផ្ទះឬក៏អីមួយឲ្យតែយើងមកជុំគ្នាដើម្បីពិភាក្សាឬក៏ពិគ្រោះគ្នានិយាយអំពីអ្វីមួយកូនយល់ពាក្យពិគ្រោះនឹងនៅ យល់ហើយម៉ាក់ OK បងចំណានចែកនំគ្រក់ឲ្យយើងគ្រប់គ្នា ចា ខ្ញុំគេងមិនគ្រប់ម៉ោងកើតជាគ្រុន ចាប៉ាប៉ាគ្រប់រូបម៉ាម៉ាក់នៅផ្ទះជាចំណុចសំខាន់សម្រាប់បង្រៀនកូនបន្ថែមនៅពេលដែលកូនចាប់មិនបាននៅសាលារៀនអញ្ចឹងម៉ាម៉ាក់ជាចំណុចសំខាន់បំផុតនៅផ្ទះបង្រៀនបន្ថែមឲ្យគាត់ឆាប់យល់ឆាប់ចាប់បាន។